ក៏ត្រូវរបបនេះថោកទាបមែនថោកប្រមិចសំបីតែកូនក្មេងមួយហើយឋានៈគាត់ជាពលករនៅក្នុងប្រទេសគាត់អាចារសតទេហើយណាមួយគាត់មានតំណែងតំណងជាមួយគណៈបពប្រឆាំងអីទេគាត់មានសមាជិកអីទេប៉ុន្តែលើចុងក្រោយនេះថាគាត់ជាសមាជិករបស់សហព័ន្ធយុវជនកម្ពុជាសកលរបស់លោកសុផុនឡារីនៅណាប៉ុន្តែនៅពេលចាប់ខ្លួនគាត់នឹងល្បីដែរយើងដឹងតំណែងយើងបានរួចរះដែរប៉ុន្តែរកគាត់អត់ឃើញ នៅខាងប៉ូលីសរបស់ម៉ាឡេស៊ីគេថាគេចាប់នឹងមិនមែនព្រោះតែបណ្ដឹងឬក៏អឹមអូយូរបស់រដ្ឋាភិបាលឬក៏ដេតារបស់តុលាការកម្ពុជាទេគេចាប់នឹងព្រោះមានជនជាតិកម្ពុជាផ្សេងដទៃទៀតបានរាយការណ៍ជាច្រើនថាគាត់រស់នៅកោះច្បាប់បង្កបញ្ហាឲ្យខូចដល់សណ្ដាប់ធ្នាប់ពលករដទៃរាយការណ៍ក៏ដល់គេទៅឆែកគាត់ផុតប៉ាសពតផង ចុះគាត់ទៅឲ្យបន្តកើតអីហើយអស់វីសាជាច្រើនឆ្នាំទៀតហើយគេចាប់នៅក្នុងកិច្ចការរបស់ប្រទេសគេនេះដោយរូបភាពហ្នឹងគឺនៅប្រទេសម៉ាឡេស៊ីហើយយើងបានទៅសួរខាងមេដឹកនាំថ្នាក់ដឹកនាំរបស់សហព័ន្ធយុវជនកម្ពុជាសកលរបស់លោកសុផុនឡារីហ្នឹងសហការីគាត់នៅម៉ាឡេស៊ីបានទៅសួររកកន្លែងចាប់គាត់ដើម្បីរាយការណ៍ក៏ប៉ុន្តែមិនមាននៅក្នុងបញ្ជីវាសំខាន់យើងទៅសួរនៅកន្លែង ស្នងការនគរបាលរបស់ម៉ាឡេស៊ីគេថាមានក្នុងបញ្ជីទេឈ្មោះហ្នឹងអត់មានក្នុងបញ្ជីចាប់ខ្លួនទេហើយក៏គ្មានលេខាឆ្លងដែនណាហើយក៏គ្មាន MOU ដែរហើយប៉ូលីសម៉ាឡេស៊ីខាងអេមីក្រេសិនចាប់នឹងតាមនេះរួចទៅតាមបណ្ដឹងរបស់ពលករដូចគ្នារួចខាងស្ថានទូតទៅធានាថាកុំធ្វើបាបគាត់ធ្វើអីគាត់ព្រោះគាត់គឺជាមនុស្សអត់ដឹងអីគាត់ជាមនុស្សដែលពុំមានគេហៅថាវិជ្ជាពុំមានចំណេះដឹង ជាកូនកំព្រាអត់ចេះអសអញ្ចឹងសូមឲ្យប្រកុំដាក់គុកដាក់អីគាត់នៅម៉ាឡេស៊ីអីសូមបញ្ជូនគាត់ទៅកម្ពុជាទៅយកទៅអប់រំទៅអីទៅនេះគេធ្វើរបៀបសង្គ្រោះនេះហ្នឹងក្នុងរូបថតនេះរបៀបសង្គ្រោះក៏ប៉ុន្តែនេះរូបថតពីច្រឡឹករបៀបសង្គ្រោះក៏ប៉ុន្តែស្រាប់តែមកដល់ខ្មែរនេះវៃខ្នោះឈោមកគុកដាក់អមទៅហ៊ានសំញើញបណ្ដោយ ថាដល់ឯណាក៏គេយកបានដែរក៏ប៉ុន្តែការពិតការទៅចាប់ខ្លួនគាត់នឹងប៉ូលីសម៉ាឡេស៊ីគេចាប់នៅតាមច្បាប់របស់គេដែលគាត់នៅហួសវីសាហួសកំណត់អ្វីដែលយើងសោកស្ដាយបំផុតនោះគឺឥឡូវនិយាយពីនេះបន្តអំណត់បង្ហាញកំភ្លើងបង្ហាញអីជាងងាយជាងងាងបងប្អូនមើលនេះរូបភាពនេះបងប្អូនមើលសួរសាសសមអត់ហើយគាត់នឹងជាអនុប្រជាជន មិនធម្មតាប្រជាជនធម្មតាប្រជាជនណាយើងមិនមែនវាតម្លៃគាត់ទៀតទេប៉ុន្តែយើងនិយាយឲ្យដើម្បីឲ្យហ៊ុនសែនយើងឲ្យដឹងថាតម្លៃហ៊ុនសែនវាទៀតគឺដោយសារគាត់ប្រជាជនកម្ពុជាមួយរូបដែរគាត់មានវាសនាទៅធ្វើកម្មករនៅម៉ាឡេស៊ីគាត់បញ្ចេញមតិតាម Facebook តាមកម្រិតវិជារបស់គាត់តាមកំហឹងរបស់គាត់គាត់គ្មានពាក់ព័ន្ធជាមួយបកប្រឆាំងអីតិចក៏ប៉ុន្តែបកប្រឆាំងមិនដែរបោះបង់ចោលពលរដ្ឋណាទេ ពលរដ្ឋដែលរងគ្រោះដោយយ៉ាទួយ៉ាងដូចជាគាត់ឮតែចាប់ខ្លួនព្រមពួកយើងសុផុនឡារីសមាជិកថ្នាក់ដឹកនាំរបស់សហព័ន្ធយុវជនកម្ពុជាសកលដុតដៃដុតជើងរួមទាំងអាត្មាជាមួយនឹងបងឆាំចាន់នីទៀតដល់រហូតដល់បងម៉ោងចរាតទៀតនេះបង្ហាញសារបងម៉ោងចរាតមួយនេះបងម៉ោងចរាតឆាតមកនេះបានតាកតោមដែរនេះសារបងម៉ោងចរាតនេះសុំបង្ហាញជាសាធារណៈមិនបានសុំបងម៉ោងចរាតទេចុះ យើងធ្វើការរបស់មកចរិតនេះនោះក៏ធ្វើការគាត់តាកតងតាមការទូតក៏ប៉ុន្តែគេរកគាត់ឃើញចឹងមិនចាប់គេបញ្ជូនចេញទៅគេថតរូបគ្នាគេស្រាប់ពេលទៅដល់កម្ពុជាគេធ្វើបែបនេះគេចង់បញ្ជាក់ថាទូបីនៅឯណាក៏គេឌីផតបានដែរឌីផតនោះបញ្ជូនខ្លួនចេញចង់នៅឯណាក៏ដោយគឺក្តឹបមនុស្សបាត់ន័យថាក្តឹបអនុពលរដ្ឋអនុប្រជាជនគាត់ថាណាអញ្ចឹងហ៊ុនសែនវាថោកទាបប្រាំងចំណុចហ្នឹងនេះខ្ញុំមនុស្សមិនមាន ចំណេះដឹងមិនមានអីចេះតចេះតែបញ្ចោទៅក្នុង Facebook ក៏ប៉ុន្តែហ៊ុនសែនចំណាយលុយចំណាយបញ្ញាទៅបោកអាញាធម៌ម៉ាឡេស៊ីសិតគេថាគេជួយសង្គ្រោះគេយកលេខថាគេជួយសង្គ្រោះកុំដាក់គុកគាត់អីអាណិតគាត់គាត់គ្មានធនធានគាត់គ្មានម្ដាយគ្មានឪពុកគាត់គ្មានចំណេះដឹងអីទេហើយគេយកទៅស្រាប់ទៅពេលមកដល់ខ្មែរវៃខ្នោះ យើងមិនបាច់មើលអីសូម្បីតែមនុស្សខ្វិនក៏ហ៊ុនសែនមិនអនុគ្រោះផងមនុស្សខ្វិននៅលើអតីតហ៊ុនសែនមិនអនុគ្រោះផងសួរថាវាថោកទាបប៉ុណ្ណាហ៎មុនដំបូងថាស្មើអាផណ្ណាតម្លាក់ខ្លួនមកស្មើអាផណ្ណាឥឡូវតម្លាក់ខ្លួនក្រោមអាផណ្ណាទៅទៀត
Đôi chân này nhìn nhôm cũng chẳng ngờ. Mơ tới rút phiếp nhìn nhôm dù ạ. À cơn. Á xâm kì. Anh cứ bơm rắc hành ta. Em ra anh tôi nhìn nhôm. Chân bị đô lê trụ sát. Hai có chân màu. Chỗ tôi confirm nó xin thịt lĩnh. Chỗ tôi confirm nó thịt lĩnh kia bắt đầu ở hơi. Nơi tôi sẽ là bác bó hơi nâng sẽ là thẹp. Khai mẹ chờ tôi ở chụp gót. Hơi có chú liệt. Mình bàn tôi chui thích cả bọt nhé này kia rơ rộn. Lúc chẳng hơi lúc rơ đó. Mà có xôn xa anh quên. Rương cái chập nè nơi Malaysia nung trai ban kê bẩn tốt màu. Thế nào đất nằm, thế nào bạp chàng dương chà mơ ạt mà. Nì dây bỏ sài gần tích. Xông bây từ lúc Robinson và quân ăn ra công mặt toàn bỏ. Hơi cả chập luôn nông tiết cư ạt miệt chung mô nực nông bảnh chi. Nây cả chập luôn rồi bỏ bồn lý. Bồn lý ốc lật rồi bỏ hà nì tế tế. Cả chập luôn nông mình mệt chập luôn buộc bẩn đăng. Mà nay kê bẩn đăng ai có bẩn thay bẩn đăng lập biếp tha chỉ chôn chô. Bởi tệ kê ôn sợi nước ổn miên visa, visa phát phẩm nọt. Hơi chong phát đâm tên đẹp đây bẩn tốt mà thân là đất nông kỳ nạp bạc bạc chăng. Tha mình ổn ra công chăm bẩn tay tiết, lần nghĩa ạ thma ai đi chia rồi sẽ đập. Đốt đây đốt chơi ngọt bàn đề bàn buồn nè, nè nó ổn ra ly lột bom hay cầm lại thì còn vi dục vi ngay. Thôi ca tam tu rồi sắp cho mùi bom chăm chân đi. Hết đây bàn thai dương mình thơ. Vì xe mùi tiết. ก็จำเย่พระบางคนดังโอนใส่มวยนึงอัดซึ่งมีตำแหน่งตำแหน่งจงเยิ้งเต้ตั้งวินาเมาหนึ่งบนใต้จงกล้าได้ลือแต่กัดเชี่ยสมัจจักรบอกรมอยู่ปิจวนกรมถาปนอยู่ปิจวนกรรมปิจีสกอลการปิดระบองลายอัดดังซะอัดหายกัดเบ็ดเยิ้งมันสกอลกัดเต้เยิ้งสกอลกัดสังกรมเหนือก็บนใต้กัดอัดมีตำแหน่งตำแหน่งไอ้จมวยปุ๋ยเยิ้งซะ อ่ะอดเป็นโดยเนี่ยดัดไตเด็ดโดยใช้บองโป้เชี่ยเยี่ยมกี่ไฮสเต็กโลกนั่งไอ้เกี้ยนั่งไอ้กัดจมูกเนี่ยมันเชี่ยทำอะไรนะก็มาเราเปรียบเทียบขลุ่นมาเอารถมาเก่งมาเอาเตะตีปีตีไปเตะตีไทยมาเลยเชี่ยเยี่ยมจะเป็นจำลองมาปุ๋ยเยิ้งแล้วไม่ปุ๋ยเยิ้งด่าไอ้คลอสปวดเบียนไอ้พระนองขณีอ่ะบ่มันจังเตะโดยโอนใส่ในมาเลยอย่างเยิ้งปะปะนะเยิ้งอาตมาจังเยี่ยไอ้เชิญก็เป็นไตโดยซาเดินไปลีเวียอดเป็นไปเป็นเลี้
hay công bình tâu tha bùa dương mình đốt đại đốt chơi nhưng đốt đó xua bong mình nổ xua bong chăm chân đi bong ri kia chua chua cho hơi dương ri cá cướp sập bên tai đầm nạ cá dương tê an toàn cá lui bình chun khuôn rồi biết ngặt ngặt tam poly immigration vì mấy chia hay nó không bình chi rồi boss cá chập khuôn cá thầm đá miền cá chập khuôn biết trai tại biết không bình chi chua bên tai poly rồi bao Malaysia cái than miền chua tệ hay dương cái chập rồi cái vô tình lẽ vô lẽ dương nà rô ọt khơi thà đất nom bò lực con trai lục phong là ri á con trai lục phong là ri đà rô bênh Malaysia đà rô ọt khơi vô lẽ sắp tới kê bình chun chanh tới dương tới khó đọt bàn tế hay rương mùi tiết rương mùi tiết ọt thơ đôi cà lập bong nâng à đà rô lập bong nâng à đà rô bàn xoan này giá khỉ đà rô trang bàn kì chập luôn lập bong bảo à đà rô lập bong tụt kì mau bò dương ao dương thơ clip chọc chô hay kì đọt lên vinh vô tới kê bài đà đà cục ở chọc chô à đà rô gom chút đạch hát bà bà lý thái bà sân chì bình chun khi nhóm tơ xông vô tà xa xóc nhóm tơ bà nơi cái nồn nìa thà dương cứ chì chôn phía khu này vô bài mình mên bất mê nơi dương nơi khó chì bác luôn phía khu này vô bài bà đà rô dương xúc bà đà rô đó cứ cái nồn nìa mình tơ xóc chất ngọt bà tơ bình chun xóc nhóm tơ bà lý thái kè là hiện thức ấy thế chăm chuộc mê thủ vi dương sân chăm chuộc mê sân tại bà ôn này nó đang mến lân chì con bán đặng snao tơ dư ân đã bây tự tu bán ca con bia bì dùa này sẽ ớ có mình đợt bái thì con mình bán đa tiền mưa tử hay con nơi đôi con mình sơ rộp ăn bùa dương mỏ đôi chân này dương chui chân ra dương chui bây giờ bây ngay chui ở cơ dương rô tùm rô ở cơ hình dô lê có mau bình tố ớ con tây sắp hiệp thọt dây bà đời mưa tây sắp hiệp bà đời.
khơi nghĩa bông mai bông bồn xong bay tại bờ đất tây ha có kênh giấy để tha đo pe để dương sọc sai bị cam bù chi hay hay chấm lái ấy ta ví dụ ở xí giờ đây môi mình đăng ngay na bạn chết sai hướng lo bị cam bù chi đây giấy men nó bờ sai hướng à khoa bị cam bù chi cứ chi hướng bất đắc nhom ăn thẹn tiếp bông mai bông bồn còn tay ví dụ ở xí giờ đây ní tay tại bờ đất đương đạp bay sọc sai ao cái khơi mọc cam bù chi tha cả hai nhà ta xe bờ đồng miến nơi ví dụ ở xí giờ đây ní sắt sân tại chia ơi khmai đại miến chim chua khmai hay mình bạn ta giờ xe tại hướng bờ đất đạp bay bông cách bông khôi kê chim khmai chăng xua the ao lục ai nâng vô xe mà cất số thang ao lục ai để ta xây bồn miến nơi ví dụ ở xì xì đấy nâng ta lục ai chắc mà bồn tay té mệnh bàn đạp bay tại lôi lục ai hiền bồng phai để tay chết khuôn ai chăng bồn lục ai ni mình xong chỉ không ai to tại sao ví dụ xây không miền ví chi chi viện to tại sao phụ mai bồng bồn vẫn đất hướng ta xây ôi cũng sọc bẹp giang hướng kia là o cho cò ví dụ ni mình đái khơi là o này à bán trong tao không mua xây thế bàn là quật gì ấy mau đôi không miền đằng cho lại nhân không mua mua anh pol nâng របប ដេ រចាន ឬ ក្មួយ ឯង ឪពុក ម្ដាយ ក្មួយ ឯង អាច ជា អ្នក បាន ផល ប្រយោជន៍ ពី ការ គ្រប់ គ្រង ត ពូជ ហ្នឹង ក៏ មិន ដឹង បាន ប្រឹង សម្បើ ម្ល៉េះ ក្មួយ ស្រី អា វិទ្យុ អា ស្រី សេរី មិន បាន និយាយ អាក្រក់ ពី កម្ពុជា ទេ វិទ្យុ អា ស្រី សេរី និយាយ ល្អ ពី កម្ពុជា និយាយ អាក្រក់ ពី ការ ដឹក នាំ តែ ប៉ុណ្ណឹង ដូច និយាយ ពី រឿង តំបន់ ភ្នំ តាម៉ៅ ល្អ ណាស់ ហេតុ អី អា ហ្នឹង ក៏ និយាយ ល្អ ភ្នំ តាម៉ៅ មាន ព្រៃ ប៉ណ្ណេះ មាន សត្វ ប៉ណ្ណេះ ប៉ណ្ណេះ មាន ទេសចរ ចេះ ក៏ ប៉ុន្តែ ហេតុ អី បាន ណា ហ៊ុន សែន វា ទៅ បំផ្លាញ គាត់ និយាយ ការ ពៀ ផល ប្រយោជន៍ របស់ កម្ម ប្រទេស កម្ពុជា ផល ប្រយោជន៍ ក្មួយ ឯង ហ្នឹង ណា គាត់ និយាយ ការ ពៀ សិទ្ធិ មនុស្ស គាត់ ផ្លប់ ផ្សាយ អំពី ការ រំលោភ សិទ្ធិ មនុស្ស គឺ រំលោភ ក្មួយ ឯង ហ្នឹង ណា ពួក ហ៊ុន សែន វា រំលោភ ក្មួយ ឯង ណា ក្មួយ ឯង មិន ដឹង ក្មួយ ឯង មាន ក្មួយ ឯង ដឹង ទេ ក្មួយ ឯង ហ៊ាន និយាយ រិះគន់ អត់ ឃើញ គេ ខុស អត់ អត់ ទេ អត់ ហ៊ាន ទេ ណា ក្មួយ ឯង មិន ដឹង ទេ បើ ក្មួយ ឯង ធ្វើ ភ្លើ អញ្ចឹង រំលាម មិន ថា ម៉េច ទេ ហើយ មិន ចេញ មក តប ត អី ក្មួយ ឯង ទេ គ្រាន់ តែ ចង់ បញ្យល នេះ បញ្យល ឲ្យ ដឹង ទាំង អស់ គ្នា ហើយ អ្នក ខ្លះ ឈួត ទៀត ថា ម៉េច អាយុ អា ស៊ី សេរី មិន និយាយ ផង រឿង អាមេរិក រឿង រឿង អាមេរិក មាន VOA រឿង ថៃ មាន អា ស៊ី សេរី ផ្សាយ ជា ភាសា វិទ្យុ អា ស៊ី សេរី គេ ផ្សាយ ម៉េច ញ៉ ក្មួយ ស្រី ផ្សាយ ច្រើន ភាសា ណាស់ អា ស៊ី សេរី ជា ភាសា ភូមា អា ស៊ី សេរី ជា ភាសា ខ្មែរ អា ស៊ី សេរី ជា ភាសា ថៃ ភាសា ឡាវ ភាសា យួន ភាសា ចិន ហើយ ទៅនៅ ភាសា ប៉ាគីស្ថាន ភាសា បង់ក្លាដេស ចាំ បខំ អា ស៊ី សេរី ផ្សាយ ជា ខេមរៈ ភាសា ទៅ និយាយ រឿង នយោបាយ ស្រុក ថៃ ពី ការ រំលោភ សិទ្ធិ មនុស្ស នៅ ស្រុក ថៃ អា ស៊ី សេរី ដែល ផ្សាយ ជា ភាសា ថៃ គេ និយាយ អំពី រដ្ឋា ភិបាល ថៃ រំលោភ សិទ្ធិ មនុស្ស គេ មិន មែន បង្កើត វិទ្យុ នឹង មក ដើម្បី តាម ដាន រួច អួត សរសើរ ទេ វិទ្យុ អា ស៊ី សេរី ទួល នីតិ ដែល សហរដ្ឋ អាមេរិក វា បង្កើត មក នឹង វា ជា របស់ រដ្ឋា ភិបាល អាមេរិក គឺ ដើម្បី ផ្សាយ អំពី ការ រំលោភ សិទ្ធិ មនុស្ស ការ បំផ្លិត បំផ្លាញ ជនជាតិ ធម្ម ជាតិ ការ មិន គោរព លទ្ធិ ប្រជាធិបតេយ្យ ប៉ណ្ណឹង លោក អា ស៊ី សេរី ផ្សាយ ជា ភាសា វៀតណាម វា ផ្សាយ អាក្រក់ ពី រដ្ឋា ភិបាល វៀតណាម ដែល ចាប់ ចង សកម្ម ជន អ្នក ប្រជាធិបតេយ្យ ឲ្យ ផ្សេង ផ្សេង គេ មិន ទៅ ផ្សាយ លើក តម្កើង ទេ អូយ ចេញ អា វប្បធម៌ ធូល លើក ជើង មក ជ្រុល ពេក ឲ្យ បាន ហើយ ក្មួយ ទៅ រៀន សាស្ត្រ 3 បើ ឆ្កួត ខ្លះ ឲ្យ អា ស៊ី សេរី នោះ ទៅ ផ្សាយ ព័ត៌មាន នៅ ឯ ណា នៅ ឯ អ៊ីស្រាអែល នៅ ឯ ណា អា ស៊ី គេ មាន វិទ្យុ គេ ផ្សេង អា ស៊ី សេរី ទួល នាទី គឺ ផ្សាយ អំពី អា ស៊ី ផ្សាយ ជា ខេមរៈ ភាសា និយាយ អំពី ទិដ្ឋភាព នៅ កម្ពុជា ទិដ្ឋភាព បច្ចុប្បន្ន នៅ កម្ពុជា យល់ ទេ ក្មួយ ហើយ វិទ្យុ សំឡេង សហរដ្ឋ អាមេរិក នោះ ក៏ គេ មាន ផ្សាយ ជា ភាសា ប៉ាឡេស្ទីន ផ្សាយ ជា ភាសា អ៊ីស្រាអែល ដោយ អ៊ីស្រាអែល រំលោភ សិទ្ធិ មនុស្ស វិទ្យុ VOA ដែល ផ្សាយ ជា ភាសា អ៊ីស្រាអែល គេ និយាយ ពី រដ្ឋា ភិបាល អ៊ីស្រាអែល អាក្រក់ ចុះ អី ក៏ លីលើ មាន នៅ ខ្យល់ អី តិច ចឹង វ៉េ បើ គួរ បន្តោស បើ គួរ សួរ ឲ្យ វិទ្យុ នៅ ក្នុង ស្រុក ថា មិន ឲ្យ ផ្សាយ ទៅ លើក ជើង វ៉េ បើ ឯង មិន លើក ជើង ងាប់ ទេ ធម្មតា ព័ត៌មាន គេ មិន ដែល ផ្សាយ ល្អ ទេ ព័ត៌មាន ឯ ណា ដូច ឯ ណា សូម្បី តែ CNN ណា និយាយ ដើម ត្រាំ ចាក់ ចុច ត្រាំ គេ រត់ តែ ចំណុច អាក្រក់ ទេ គេ ផ្សាយ ឲ្យ អ្នក នឹង កែ ព័ត៌មាន ស្រុក ថៃ ទូរទស្សន៍ ស្រុក ថៃ ក៏ ឲ្យ កម្រ ណាស់ និយាយ ល្អ ពី រដ្ឋា ភិបាល គេ យក តែ ចំណុច អាក្រក់ អាក្រក់ ទៅ ផ្សាយ ដើម្បី ឲ្យ រដ្ឋា ភិបាល លោក កែ វា មាន តែ ប្រទេស កុម្មុយនីស្ត ផ្ដាច់ ការ ដឹក នាំ ត ពូជ ដឹក នាំ ត ប៉ះ ត ប៉ះ ដូច ពួក អា ប្រទេស ផ្ដាច់ ការ ប្រទេស កុម្មុយនីស្ត ទេ ដែល វា ឲ្យ វិទ្យុ វា ឲ្យ ទូរទស្សន៍ និយាយ លើក សរសើរ វា ដោយ អា របប ហ៊ុន សែន ហ្នឹង ណា ស្អី លើក សរសើរ ដឹក នាំ ដោយ ប្រទេសបណ្ឌិត ពលរដ្ឋ ជំពាក់ គេ វាន់ កោះ ពលរដ្ឋ ចេញ ខ្ញុំ គេ ពេញ ពិភព លោក មើល អត់ ឃើញ ហើយ ដឹក នាំ ប្រទេសបណ្ឌិត ម៉ែ វា អញ្ចឹង នោះ បាន ហើយ កុំ ល្ងង់ ពេក ក្មួយ ស្រី